មវគ្គថ្មីមកកាន់កម្មវិធីផ្ទះលោកតាហើយវគ្គនេះគឺនឹងជួបជាមួយនឹងការប្រកាសជូនលទ្ធផលដែរវគ្គទី1គឺបង BAG ដែលជាអ្នកធ្វើត្រាប់តាមបងរីកគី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 គឺកូនគ្រូចាឃើញថាធ្វើច្បាប់តបងធ្វើមិនអស់ក្បាច់ទេក៏តែបងធ្វើដូចហើយលក្ខណៈត្រាប់ទៅទោះចាលៀងខ្ញុំឲ្យ7ពិន្ទុចាហើយបងរីកគីវិញអីគេហើយគេកាច់ដៃកាច់ដៃចាកាច់ដៃជាមួយបង BG លើកទី1ចាញ់ចាញ់ចាលើកទី2ឈ្នះដោយសារបានបងសុខគីជួយបង្ហាញនៅតងន់ចាអញ្ចឹងនេះខ្ញុំឲ្យតែ6ពិន្ទុទេចាចាញ់បង BG មួយពិន្ទុចាជីវិតនឹងត្រូវចាញ់ហ្មងជីវិតទៅឆាតចោលស្រាប់អត់ដឹងកុំអាចឆាតចោលតែអត់ឆាចាឈានមកដល់ក្រុមរបស់បងសុគីនិងបងចរីវិញម្ដងដោយសារតែការច្រៀងអាយ៉ៃឆ្លៃឆ្លងផ្ដោះផ្ដងខាងប្រុសនោះរៀងមាត់ដាច់ផងដាច់ហ្មងហ្នឹងហើយខាងស្រីនេះក៏រៀងដូចថាមិនទៅចាញ់ដែរទៅចាញ់ដែរក៏ប៉ុន្តែហេចាក៏ប៉ុន្តែបងនោះគាត់បានខាងរហ័សសັບអូខ្ញុំថាទេរហ័សសັບខ្ញុំអត់ទេខ្ញុំបានសັບយូរអញ្ចឹងនេះខ្ញុំឲ្យបងសុគី9ពិន្ទុបងឈរី8ពិន្ទុអញ្ចឹងសរុបអ្នកចាញ់គឺបងរីកគីនិងបងឈរីរីរីគីគីគីរីរីចាអរគុណថាទៅដល់អ្នកចាញ់មួយអ្នកចាញ់អរគុណថាទៅបាទឥឡូវនេះត្រូវដល់ពេលវេលាអ្នកដែលត្រូវចាញ់គេឡើងទៀតទៅខាងលើហើយអូយព្រើខ្ញុំធ្វើអីទៀតដែរលោកអើយលោកជីវិតនឹងរងចាញ់មកជីវិតឆ្លាតចោលចោលក្នុងជីវិតនឹងមែនតែបើយើងឈ្នះយើងអត់បាននៅយូរទេតែឥឡូវសូមជួយអ្នកទាំងពីរមកខាងនេះមកចាបើកលុយបងបាទហ្នឹងហើយបើកលុយបើកលុយបើកលុយអោះទៅឆ្នាំទៀតមកអ្នកចាប់ឲ្យធ្វើអីសូមអញ្ជើញពីអ្នករួមមតិនេះជាឯកច្ឆ័ន្ទចា BG បាទចង់ឲ្យច្រៀងមួយបទឆ្លងឆ្លើយមកចាដល់បងសុំគេងបាទបងសុំគេងបាទបាទប្តីគេនៅមុខទេបាទមិនបដាលទេប៉ិនមៀតចង់ប៉ិន BG ដែរអើយបងស្វាងចាស់ហ្មងភ្លើងពីដើមកភ្លើងយកភ្លើងពីដើមភ្លើងពីដើមភ្លើងពីដើមដល់ពេលដល់គាត់បាញ់ចាបអត់អត់ដែលត្រូវអីខុសតែពីក្បាលឡើងតែ1ម៉ែត្រម៉ែទេចាំតើអើយ1ម៉ែត្រច្រឡំម៉ែខុសទៅអួតបាល់តែបន្តិចទេចាំចាបខុសពីក្បាល1ម៉ែត្រឥឡូវលោកភ្លើងបាញ់មិនបាញ់ប៉ែវប៉ែវអូអត់ទេក៏ភ្លើងគេបាញ់មិនលឺចឹងហ្មងក្រោកក្រាពងអូអាយគាត់កំលើកហោះគាត់បាយគេបងចឹងទៅដល់មនុស្សផ្ទុះហ្មងភីកំលើកផ្ទើយដែរតោចាជិះដល់ឥឡូវត្រូវតម្រូវឲ្យបងស្រាយរួមគ្នាចាបាត់អីក៏បានដែរចាបាត់អីក៏បានដែរអឺសុំបាត់អ្នកភ្លេងចាញ់យកអ្នកភ្លេងចាញ់បាត់អីសម្រាប់ទៅលើអ្នកភ្លេងហ្មងបាទបានមកសួស្តីកញ្ញាតែណាអូនអញ្ជើញដើរលេងអញ្ជើញដើរលេងឬអូនចង់ស្ដាប់លេងមកលេងជូនតបតបានតែគេឡើងមកបើតបានគុំដើរខ្មាត់គេឡើងមកអង្គុយក្នុងឡានអង្គុយក្នុងឡានអូនមើលជនក៏បានស្រីស្រងក៏យ៉ាងតាមចិត្តទាំងអស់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 មិនដែរឃើញទេប្រងល្អពួកឲ្យរកអើតែគាត់តាំងពីដើមរួមសង្ហាមានឡានឲ្យអូនស្រឡាញ់ដោយស្មោះស្រឡាញ់ដោយស្មោះតែអូនចង់បានអ្វីប្រមងឲ្យបានទាំងអស់អើយបងយោយយោតែអ្នកប្រងកំឡុងសង្ទុំម្ដងចំខ្ចីឡាន20ថ្ងៃទេកលយ៉ាងឡាននឹងឡានលោកទេអូនចាយយកបានយើងទៅស្អីក៏យកបានតែស្រីកាត់កូនប្រមកឲ្យតែស៊ីម៉ៃមិនឲ្យទៅម៉ៃបានមកជប់អូនសាលបងបងជប់នេះស្អីអូនទីតៃថ្ងៃនេះសុយពីក្រៃស្រីថ្លៃចេញឡានបាយបាយពីហើយតែតែតែយកស្អីក៏នេះតែលោកក៏បានដែរSo
day cả nhà đầy na ôn anh chơi đà lê ôn trong sắp lê bóng lê chun công đỏ ba ôn cùng ta không ăn kế làng mọc ông cưới không lan ôn mơ con có bạn lấy trăng có lấy ạt bóng tạp chân đèn ông mình ta thương thế trong lõ có ai rộng an mẹ đằng rụt xa mà miết lan ai ôn xa lạnh đời xa mong bài mẹ đòi mẹ ôn chăm ban vầy trong bóng ai bán tiếng ông sao ta hoa đời chăm ban nè nếp rõ công lòng sống trong mà đông trông chảy lan bầy thế ngày tê có là giang mà trắng làn đằng lát lốp tê ôn cháy ta xin tình ăn lắng anh chờ vài xây càng côn ra bom ai tình siêu mày bàn bom chụp ôn xa là bom bom chốt ni say ngày ni xôi bên cây xây cây cháy làn mai bắt đi hai mong về chi chắp tục đi đau mong về hạ nghề chăng á បាទអរគុណដល់អ្នកទាំងពីរណាបាទហើយបានបកស្រាយបទចម្រៀងរួមគ្នាដើម្បីទុកជាអនុស្សាវរីយ៍ជូនដល់ទស្សនិកជនចាចាជាចុងក្រោយនេះតើណាអ្នកទាំងពីរមានពាក្យពេចន៍អីដើម្បីថ្លែងអរគុណទុកជាគេអំណែលបាទអរគុណណាស់អ្នកទាំង4ទាំង5នេះឥឡូវនេះខ្ញុំបាទសូមជម្រាបជូនថាពេលវេលាដល់ហើយបាទបាទមានបាទមានពាក្យពេចន៍អីអរគុណញ៉ាំញ៉ែលឿនណាចាញ៉ាំមុនណាបាទបាទចា៎នាងខ្ញុំសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN នៅក្រុមវិធីផ្ទះលោកតាដែលបានផ្ដល់កិត្តិយសឲ្យនាងខ្ញុំមកចូលរួមកម្មវិធីចា៎ក៏អរគុណដល់ពិធីករទាំង3ដ៏ស្រស់ស្អាតចា៎ចា៎អូសរសើរបងសកាទីចាស់ចា៎ស្រស់ស្អាតហើយសរសើរទីរៀងចូលកុំឲ្យប្រអាប់គាត់ពេកតាមពិតគាត់ប្រកែមែនហើយរូបរាងគាត់ក៏មិនធាត់មិនស្គមមិនហ្នឹងទៅក៏ស្អាតដែរបាទចង់និយាយថាពួកអត់ធាត់អត់ស្អាតអត់ស្អាតមែនចង់និយាយថាធាត់នឹងមិនទៅគាត់សំរបស់គាត់មួយបែបអូចឹងចាបងបងឯងស្គមគាត់ស្អាតដែរបង BG តាមពិតទៅ BG តាមពិតទៅមែនថាធាត់ហ្នឹងវាអត់កើតទេវាថាមានមណ្ដោយទៀនចាមានមណ្ដោយទៀនតែគាត់ថាមានមណ្ដោយទៀនចាអញ្ចឹងក៏ជូនពរបងពិធីករទាំង2ទាំង3សូមឲ្យជោគជ័យឆ្នាំថ្មីណាបងណាចាហើយក៏សូមជូនពរដល់ទស្សនិកជនទាំងអស់ដែលបានទស្សនាកម្មវិធីផ្ទះលោកតាសូមឲ្យមានសុខភាពល្អទាំងអស់គ្នារស់ស៊ីមានបានចាអរគុណបាទអរគុណដល់ស្វាទេអរគុណចា៎ហើយខ្ញុំមារីគីក៏សូមថ្លែងអរគុណដល់ស្ថានីយ៍ទូទស្សន៍ CTN អរគុណដល់ផ្ទះលោកតាបាទថ្ងៃនេះមកលេងផ្ទះលោកតាម្ដងរៀងវល់បន្តិចបាទហើយអញ្ចឹងបាទអរគុណវល់ច្រើនបងអរគុណហើយជូនពរដល់ទស្សនិកជនដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីផ្ទះលោកតាទាំងអស់ឲ្យជួបតែសំណាងល្អនិងរកទទួលទានមានបានហើយជាពិសេសអរគុណដល់ពិធីករនិងពិធីការនីទាំង3ជូនពរឲ្យមានសេរីសុខស្ដីទៅស៊ីមានបានសុខភាពល្អជួបតែរឿងល្អល្អហើយអរគុណអរគុណអរគុណច្រើនដល់បងសុគីដែលបានដាក់ឈ្មោះឲ្យខ្ញុំចាយ៉ាងស័ក្តិសមបាទខ្ញុំចាំអរគុណហ្នឹងមិនមែនអ្នកមិនហៅបើហៅអញ្ចឹងតែតែឈ្មោះគេដាក់ឲ្យទទួលយកឈ្មោះមួយណាបាទអត់ទេបាទខ្ញុំយកឈ្មោះរីគីដែលលោក BG គាត់ដាក់ឲ្យពី10ឆ្នាំមុនចុះបាទឈ្មោះនេះ10ឆ្នាំទៀតហើយអរគុណនិយាយលេងនិយាយស្អីអូនអើយបងក៏សុំទោសអណៃដែរធម្មតាឡើងលើឆាកដូចអណៃអ្នកបដាលដឹងហើយតែឡើងលើឆាកហើយបើយើងមិនវាយគេគេវាយយើងបាទឡើងលើរិញមកលើរិញលើឆាកវាយច្រឡំលើឆាកខ្ញុំវាធ្លាប់និយាយអារ៉ូស៊ីលើឆាកហើយលោកខាណោះរ៉ូស៊ីខាងលើរិញឡើងលើរិញហើយតែកណ្ណាយើងមិនវាយគេគេវាយយើងឡើយដល់ពេលវាយហើយបានថាត្រូវតាខ្លះសុំទោសណាធ្វើឲ្យនេះហើយចេះទៅបងជាចុងក្រោយឲ្យខ្ញុំសុំផ្ដាំបងណាឥឡូវខ្ញុំឡើងមកដល់លើឆាកបងបាញ់ខ្ញុំប៉ុណ្ណឹងណាចាំថ្ងៃណាបងមានពេលទំនេរបងខ្ញុំណាត់បងឡើងរិញវិញបាទអត់ទេជាក់ថាបងនឹងទៅហ្នឹងបងសុគីហ៊ានអត់ហ៊ានទេខ្ញុំទៅបាទទៅរិញខាងខ្ញុំបងណាបាទបាទអរគុណប៉ិនរសសណាដែលមានវ័យចំណាស់ប្រហែលខ្ញុំហើយគីឡូប៉ុណ្ខ្ញុំអត់ទេបាទមានប៉ុណ្ណាក៏មានដែរបងប៉ុណ្ណាក៏មានដែរបាទវ័យជាគូបាទបាទចំប្រទេសណាវាយអាហ្នឹងវាយជាគូខ្ញុំពីអ្នក BIG បាទពីអ្នក BIG បាទបាទបាទអត់ទេថាឥឡូវរីគីមួយហើយហើយនឹងលក្ខណៈមួយចុះទីហ្នឹងមកគូខ្ញុំពី BIG ប្រទេសណាវាយអាហ្នឹងណាវាយហ្នឹងអត់បញ្ហាអត់បញ្ហាខ្ញុំឲ្យវាយកន្លះម៉ោងបាទបាទកន្លះម៉ោងបាទអូបាទប៉កែបាទកែល្អប៉ុនម៉ានាទីវាយមួយមិនទីបាទមួយម៉ានាទីមើលនាឡិកាខើដល់មួយមួយហើយវាឈប់តែកន្លះម៉ោងជឿតែបងវាយអូវាយអញ្ចឹងហ្នឹងបាទអូ
អត់អីបាទឲ្យដៃនឹងញាប់ពេកទៀតបាទឲ្យស្កប់ទៀត1ដៃខ្ញុំតាំងចេះមើលបដាមកខ្ញុំទៅឃើញមកគូហ្នឹងឯងវាយវាយដូចដូចអត់ឃើញវាយគ្នាត្រូវតាណាសោះមែនបាយស៊ីងសុងគ្នាមិនខ្មិចវាយហ្នឹងតែភ្លីងលេងចប់គណៈកម្មការដេញចុះតែលុយក៏មិនបានបាត់ដែរអរគុណដល់យើងក៏បាននិយាយលៀមមាត់លៀកពាកសុំទោសគ្នារួចហើយហើយក៏សុំទោសទស្សនិកជនសាជាថ្មីម្ដងទៀតដែលលោកមានខុសឆ្គងមិនដំណងតាណាឥឡូវកម្មវិធីយើងសុំសម្រាប់មួយផ្លែសិនអរគុណអ្នកទាំងពីរបានចូលរួមអរគុណទស្សនិកជនដែលបានទស្សនាតិចទៀតយើងជួបគ្នាសាជាថ្មីThank you.